្រវត្តិរបស់លោកលីកូឡូម៉ាឆេវ៉ាលីសញ្ជាតិជាជនជាតិអ៊ីតាលីមុខរបររបស់ឪពុកជាមេធាវីលោកកើតនៅគ្រិស្តសករាជ1469ក្រុមងារបិតាទ្រឹស្ដីនយោបាយសម័យទំនើបទ្រឹស្ដីនយោបាយធ្វើគ្រប់យ៉ាងដើម្បីឈ្នះនិងបានអំណាចទួលនីតិអ្នកដឹកនាំយកសន្តិសុខជាតិនិងផលប្រយោជន៍ជាតិជាធំទោះបីត្រូវបំពេញសិលធម៌ក៏ដោយការងារការទូតចំណាយពេលអស់14ឆ្នាំឆ្នាំ1498ខ្លាយជាអ្នកនយោបាយនិងជាអ្នកការទូតនៅឆ្នាំ1512ទីក្រុង Florian ត្រូវបានឈ្លានពានហើយ Machiavelli ត្រូវបានចាប់ដាក់គុកហើយចេញពីគុកវិញត្រូវបាននិរទេសទៅរស់នៅកសិដ្ឋានក្រៅទីក្រុងឆ្នាំ1513បោះពុំស្នាដៃសម្ដេច The Prince នៅឆ្នាំ1517បោះពុំស្នាដៃ Discourse on Livy នៅឆ្នាំ1521បោះពុំស្នាដៃសិល្បៈនៃសង្គ្រាមនៅឆ្នាំ1527លោកបានស្លាប់លោកនីកូឡូវ៉ាឆេវ៉ាលីបានកើតនៅឆ្នាំ1469លោកបានស្លាប់ទៅវិញនៅឆ្នាំ1527សម្ដេចដឹប្រិនសៀវភៅដែលជាស្នាដៃដ៏ល្បីល្បាញបំផុតរបស់លោកភាពល្បីល្បាញពេញពិភពលោករបស់ទស្សនវិទូនយោបាយនីកូឡូម៉ាឆេវ៉ាលីគឺដោយសារសៀវភៅសម្ដេចដែលមានទាំងអស់ចំនួន26ជំពូកក្នុងសៀវភៅនេះអត្ថបាយអំពីរបៀបគ្រប់គ្រងប្រទេសរបៀបគ្រប់គ្រងប្រទេសទើបដណ្ដើមបានពិធីដណ្ដើមបីល្បីឈ្មោះនយោបាយប្រើមេគាសាសនាដើម្បីដឹកនាំការប្រើប្រាស់ភាពប្រេបផ្សាយនិងមេត្តាធម៌របៀបរៀបចំដែនចំណុះឬប្រទេសចំណុះមុនពេលចូលកាន់កាប់ដែនដីចំណុះថ្មីដែលដណ្ដើមបានដោយកម្លាំងអាវុធនិងសមត្ថភាពរបៀបបង្ក្រាបមនុស្សបញ្ចូលពិធីកុំឲ្យគេស្អប់និងកុំឲ្យគេមើលងាយនិងវិធីស្ទង់កម្លាំងប្រទេសនីមួយៗជាដើមយុទ្ធសាស្ត្រល្អឬមិនល្អអាស្រ័យលើលទ្ធផលចុងក្រោយតម្លៃការងារឬការដឹកនាំអាស្រ័យលើលទ្ធផលចុងក្រោយរបស់ការងារនោះប្រសិនបើការងារនោះទទួលបានជោគជ័យជោគជ័យទៅតាមបំណងរបស់អ្នកដឹកនាំនិងសមាជិកទាំងអស់ពិតជាសប្បាយចិត្តហើយឲ្យតម្លៃនិងចងចាំចំពោះយុទ្ធសាស្ត្រនិងវិធីសាស្ត្រទាំងនោះដើម្បីយកទៅប្រើប្រាស់នៅថ្ងៃក្រោយទៀតផ្ទុយមកវិញប្រសិនបើការងារនោះបរាជ័យគោលបំណងមិនបានសម្រេចយុទ្ធសាស្ត្រទាំងអស់ទោះបីល្អប៉ុណ្ណារបស់ទស្សនៈរបស់គំពូលទស្សនៈទីណារបស់គំពូលអ្នកដឹកនាំណាក៏ដោយរមែងមិនត្រូវបានគេឲ្យតម្លៃថែមទាំងត្រូវបានគេបំភ្លេចចោលទៀតផងចំពោះទស្សនៈវិទូនយោបាយរូបនេះសិលធម៌នៃនយោបាយគឺជ័យជំនះដើម្បីបានជ័យជំនះអ្នកដឹកនាំត្រូវប្រើយុទ្ធសាស្ត្រគ្រប់យ៉ាងទោះបីជាសាហាវព្រៃផ្សៃយ៉ាងណាក៏ដោយដើម្បីធានាសន្តិសុខជាតិនិងផលប្រយោជន៍របស់ជាតិសិលធម៌ចំពោះម៉ាឆេវ៉ាលីគឺស្មើសូន្យប៉ុន្តែសិលធម៌ស្មើសូន្យនេះគឺសម្រាប់តែអ្នកដឹកនាំយកទៅអនុវត្តក្នុងយុទ្ធសាស្ត្រនយោបាយសម្រាប់ប្រយោជន៍ជាតិប៉ុណ្ណោះសម្រាប់ប្រជាពលរដ្ឋសិលធម៌នៅតែជាមូលដ្ឋានគ្រឹះក្នុងការរស់នៅដដែលទស្សនវិទូនយោបាយរូបនេះមិនបានបដិសេធចំពោះសិលធម៌ក្នុងការរស់នៅឡើយទស្សនវិទូប្រកាសនិយមអ្នកនយោបាយល្អទស្សនវិទូម៉ាឆេវ៉ាលីមិនមែនឲ្យតម្លៃទៅលើទ្រឹស្ដីនយោបាយណាស់ណានោះទេគាត់ពេញចិត្តនឹងការអនុវត្តនយោបាយផ្ទាល់តែម្ដងព្រោះគាត់ជឿថាការចូលដល់ការពិតជាក់ស្ដែងប្រសើរជាងការស្រមើស្រមៃនៅក្នុងបរិបទនេះវាមានន័យថាគាត់ស្វែងរកបេះដូងនៃបញ្ហាបើមិនចាត់ទុកនយោបាយជាមេធាងនៃសិលធម៌ឬជាសិលធម៌ប៉ុន្តែចាំបាច់ត្រូវមានការអនុវត្តជាក់ស្ដែងនិងមានភាពប្រកបនយោបាយទស្សនវិទូមុនយល់ថាគោលដៅនៃការដឹកនាំរដ្ឋគឺការផ្ដល់សិលធម៌ដល់ប្រជារាស្ត្រប
ុន្តែទស្សនវិទូ Machiavelli មិនយល់ស្របជាមួយទស្សនវិទូខាងលើនេះឡើយព្រោះគាត់យល់ថាគោលដៅនៃការដឹកនាំរដ្ឋគឺដើម្បីផ្ដល់នូវការរីកចម្រើននិងសន្តិសុខជាតិដើម្បីកំណត់អ្វីមួយខុសអ្វីមួយត្រូវគឺផ្អែកទៅលើផលប្រយោជន៍កលៈទេសៈជ័យជំនះគ្រោះថ្នាក់និងផលប៉ះពាល់គាត់យល់ថាគុណសម្បត្តិរបស់អ្នកដឹកនាំជោគជ័យផ្ដោតលើជ័យជំនះនិងភាពឆ្លាតវៃប្រសើរជាងការគិតលើមនោគមវិជ្ជានយោបាយឬក្រមសីលធម៌ទស្សនវិជ្ជានយោបាយសំខាន់របស់គាត់ផ្ដោតសំខាន់លើហេតុផលពិតជាក់ស្ដែងក្នុងសង្គមដែលមានលក្ខណៈខុសដាច់ស្រឡះពីគ្រឹះសាសនាដើម្បីសម្រេចគោលដៅនេះមុនដំបូងជាការចាំបាច់ត្រូវវិភាគលើធម្មជាតិរបស់មនុស្សដោយផ្អែកទៅលើទង្វើរបស់មនុស្សតាមរយៈប្រវត្តិសាស្ត្របើយោងទៅតាមទស្សនៈវិទូរូបនេះធម្មជាតិមនុស្សគឺអាត្មានិយមមិនស្មោះត្រង់និងលោភលន់សិលធម៌ចាំបាច់សម្រាប់ប្រជារាស្ត្រប៉ុន្តែសិលធម៌មិនចាំបាច់សម្រាប់អ្នកនយោបាយអ្នកនយោបាយល្អយោងទៅតាមនីកូឡូម៉ាឆេវ៉ាលីអ្នកដឹកនាំមិនត្រូវជឿទៅលើអ្វីមួយងប់ងល់នោះទេមិនត្រូវយកមិត្តភាពជាមួយអ្នកដឹកនាំប្រទេសផ្សេងទៀតជាធំមិនត្រូវគិតអំពីមនុស្សធម៌និងមិនត្រូវដើរតាមសាសនាឡើយអ្នកដឹកនាំចាំបាច់បំផុតត្រូវតែរៀបចំខ្លួនដើម្បីភូតកុហកបោកប្រាស់លួចប្លន់ការដាក់ទណ្ឌកម្មនិងការសម្លាប់ជាដើមបើតាមករណីចាំបាច់ជាក់ស្ដែងនៃការដឹកនាំរបស់ខ្លួនជាថ្មីម្ដងទៀតគាត់បានរំលឹកថាប្រសិនបើមេដឹកនាំណាមិនរៀបចំខ្លួនទៅតាមអ្វីដែលគាត់បានរៀបរាប់ខាងលើនោះទេអ្នកដឹកនាំនោះនឹងចុះទុនខ្សោយហើយសន្តិសុខផ្ទាល់ខ្លួននឹងស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់អាចឈានដល់ការបាត់បង់ជីវិតចូលចងចាំថាទស្សនវិទូនយោបាយរូបនេះបានពោលថាការរៀបចំខ្លួនសាហាវនឹងអសិលធម៌បែបនេះសម្រាប់តែអ្នកដឹកនាំប៉ុណ្ណោះចំណែកឯប្រជារាស្ត្រទូទៅមិនចាំបាច់ត្រូវរៀបចំខ្លួននិងត្រូវធ្វើតាមទ្រឹស្ដីនេះឡើយផ្ទុយមកវិញប្រជារាស្ត្រត្រូវមានសិលធម៌មនុស្សធម៌គោរពច្បាប់និងគោរពទៅតាមជំនឿសាសនារបស់ខ្លួនជាដើមទោះជាយ៉ាងណាក៏ដោយគាត់មិនបានលើកឡើងទឹកចិត្តឲ្យមិនបានលើកទឹកចិត្តឲ្យអ្នកដឹកនាំធ្វើអំពើអសិលធម៌ណាមួយឡើយប្រសិនបើកលៈទេសៈនយោបាយមិនតម្រូវប៉ុន្តែគាត់បន្ថែមថាអ្នកដឹកនាំដែលហ៊ានធ្វើអំពើសាហាវព្រៃផ្សាយងាយនឹងសម្រេចគោលដៅរបស់ខ្លួនច្រើនជាងអ្នកដឹកនាំមិនសូវហ៊ានធ្វើអំពើព្រៃផ្សាយទស្សនវិជ្ជានយោបាយរបស់នីកូឡូម៉ាឆេវ៉ាលីពិតជាចំណោទបញ្ហាមួយដ៏លំបាកដោះស្រាយនៅក្នុងទស្សនវិជ្ជានិងសម្រាប់ទស្សនវិទូណាដែលឲ្យតម្លៃលើគុណធម៌សីលធម៌និងមនុស្សធម៌ជាដើមមេដឹកនាំត្រូវចេះធ្វើជាសត្វតោនិងកញ្ជ្រោងមេដឹកនាំខ្លាំងត្រូវតែមានអំណាចនិងពូកែមានល្បិចកលប្រសិនបើខ្វះចំណុចណាមួយមេដឹកនាំនោះនឹងត្រូវចុះខ្សោយអ្នកដឹកនាំត្រូវមានទស្សនវិទូនយោបាយលោកនីកូឡូម៉ាឆេវ៉ាលីយកទៅប្រៀបធៀបទៅនឹងសត្វតោនិងសត្វកញ្ជ្រោងសត្វតោទោះបីមានអំណាចយ៉ាងណាក៏មិនពូកែគេចពីអន្ទាក់មនុស្សបានដែរផ្ទុយពីសត្វកញ្ជ្រោងដែលជាសត្វពោពេញទៅដោយកលល្បិចជាងសត្វណានាទាំងអស់ថ្វីត្បិតតែសត្វកញ្ជ្រោងពូកែកលល្បិចប៉ុន្តែសត្វនេះមិនអាចធ្វើឲ្យសត្រូវខ្លាចរអាឡើយមានតែសត្វតោប៉ុណ្ណោះដែលអាចមានអំណាចបន្លាចសត្វចចកបានដូច្នេះអ្នកដឹកនាំត្រូវចេះធ្វើខ្លួនឲ្យទៅជាសត្វតោដើម្បីបន្លាចចចកនិងធ្វើជាសត្វកញ្ជ្រោងដើម្បីគេចវេះពីអន្ទាក់ទាំងឡាយទើបខ្លាចទៅជាអ្នកដឹកនាំដ៏រឹងមាំបានគុណធម៌ក្នុងនយោបាយអ្នកដឹកនាំធ្វើល្អគឺជាអ្នកដឹកនាំដែលមានសុភវិនិច្ឆ័យបើយោងតាមទស្សនវិទូនយោបាយលោកម៉ាឆេវ៉ាលីសុភវិនិច្ឆ័យគឺជាគុណធម៌របស់អ្នកនយោបាយប៉ុន្តែពាក្យថាគុណធម៌នេះត្រូវផ្អែកទៅលើលក្ខខណ្ឌ5ចំណុចដូច្នេះដូចជាគតិបណ្ឌិតយុទ្ធសាស្ត្រភាពខ្លាំងសេចក្តីក្លាហាននិងភាពគ្មានមេត្តាធម៌អ្នកដឹកនាំគប្បីធ្វើអំពើប្រេបផ្សាយគ្រប់យ៉ាងក្នុងនាមជាអ្នកដឹកនាំកំពូលរបស់ប្រទេសដើម្បីធានាសន្តិសុខជាតិ
ប៉ុន្តែអ្នកដឹកនាំចាំបាច់ត្រូវកាត់បន្ថយអំពើប្រិយផ្សាយតាមដែលអាចធ្វើទៅបានហើយអំពើប្រិយផ្សាយមិនត្រូវធ្វើដដែលដដែលនោះឡើយគុណធម៌លក្ខខណ្ឌ5ចំណុចលក្ខខណ្ឌ5ចំណុចដូចជាគតិបណ្ឌិតយុទ្ធសាស្ត្រភាពខ្លាំងសេចក្តីក្លាហានគ្មានមេត្តាធម៌